ដាច់ឡើយយប់នេះខ្ញុំនឹកគេគេងយល់សពឃើញគេក្បែរលួងលោមប្រឡំថែដោយការគេនៅស្នាយខ្ញុំនៅក្នុងអារម្មណ៍ចំណាយខ្ញុំក៏មានគូខ្ញុំប្តេជ្ញាចិត្តលួចនឹកបន្លំក្បត់ចិត្តមនុស្សកំពុងក្បែរទេវតាសូមជួយប្រាប់ផងរឿងហួងកន្លងដាក់ខ្ញុំនឹកវិញធ្វើអ្វីវេលាបាយរំលងយូរឆ្នាំខែថ្ងៃនឹកវិញបានប្រយោជន៍អ្វីត្រឹមឲ្យហារតៃក្រំគ្រាយប់ស្អែកកុំដោយប់នេះនឹកគេយ៉ាងនេះនាំឲ្យចិត្តក្រំវេទនាដល់មកញ៉ាំបាយថ្ងៃទៀតហើយហើយកកដាស្មានណាមកអើសោយខ្ញុំឡើងខ្ញុំឡើងចូលហើយតែនេះតូចញ៉ាំតិចទៀតទៅណាឆាប់មានកម្លាំងហើយនឹងឆាប់បានជាឡើងវិញផងអាមកសនៀងតើអនគ្រូជក់សនៀងវិញណាបើអ្នកគ្រូមិនជក់ខ្ញុំខ្ញុំព្រមញ៉ាំទៀតតែខ្ញុំញ៉ាំតែបន្តិចទេចាឥឡូវប្រហែល6សេវីទៀតក៏បានដែរណាចាអ្នកគ្រូសនៀងប៉កែណាខំញ៉ាំឲ្យបានច្រើនចឹងណាឲ្យបានមានកម្លាំងហើយឆាប់បានទៅរៀនវិញមេងជំនាញគេប្រកែណាជំនាញខំប្រឹងញ៉ាំដើម្បីឆាប់ជាឆាប់អន្តរៀនចាខ្ញុំចង់រៀនពេលខ្ញុំញ៉ាំបបររួចតើខ្ញុំអាចរៀនបានទេអ្នកគ្រូចាជំនាញរៀនអត់បាននេះពួកឯងជំនាញនៅឈឺណា
តែបើថ្ងៃនេះនឹងថ្ងៃស្អែកណាស្រីនាងអត់ក្តៅខ្លួនទេចាំនឹងទៅរៀនបានណាតែតោះញ៉ាំបបរឲ្យបានច្រើនសិនចាលោកយាយពេលខ្ញុំនឹងក្តៅខ្លួនហើយម៉ាស្រីនាងខ្ញុំលេចឡើងចូលហើយខ្ញុំជប់ញ៉ាំហើយអាខ្ញុំសុំទៅហងអឺញ៉ាំតិចទៀតទៅអីចាខ្ញុំលេចបាត់ចូលទេខ្ញុំចង់គេងចាចាក៏បានដែរស្នៀងអ្នកគ្រូអង្គគេងចង់ព្រោះអីគេញ៉ាំបបរអស់ច្រើនដែរហើយចាញ៉ាំទឹកអាចាសោយអីលើបបរទុកចោលហើយចាំយកឯងទុកណែឡើងវិញចាអូក្មួយគួរតែសម្រាកខ្លះទៅព្រោះអីក្មួយនេះកំដរស្រីនាងពេញមកយប់ទៅហើយអត់អីទេមីងអឺពួកអីយប់មិញនេះខ្ញុំបានផ្លាស់ប្ដូរជាមួយនឹងមងចាន់ដែរហើយនឹងសូមជឿនោះនេះដែលសាតអ្នកម៉ងអ្នកទីមគាត់ត្រូវការហ្នឹងខ្ញុំខំប្រឹងដេកឆាប់ចាំហ្នឹងមីងក្មួយនេះគឺជាមនុស្សមិនចេះនៅស្ងៀមសោះមិនយូរមិនឆាប់ទេម៉ាក់ម៉ាក់នេះណាបន្តិចនឹងមានលុយសល់ជាមិនខានទេមីងមីងក៏មិនសារខ្ញុំពេកអីនេះតាមពិតខ្ញុំខំប្រឹងដើម្បីសំលុយសម្រាប់ខ្លួនឯងបានច្រើនពួកឯងខ្ញុំនៅមានភារកិច្ចត្រូវធ្វើផ្សេងទៀតណាមីងតើនៅមានភារកិច្ចអីទៀតទៅក្មួយអាចប្រាប់មីងបានទេអត់មានអីចាំអំទូរស័ព្ទលោកប្រុសខំមកចង់ជួបអំអឺយើងអរគុណហើយណាចាអំអញ្ចឹងអ្នកគ្រូសម្រាប់ចោខ្ញុំនឹងទៅទទួលទូរស័ព្ទលោកប្រុសម្នាក់ហើយណាចាអរគុណមីងអាឡូអាឡូកូនព្រះអាឡូម៉ែដោះនេះអឺកូននាងនៅណានៅកំពង់រៀនមែនសូមឲ្យអ្នកគ្រូសម្រាប់តិចទៅខ្ញុំចង់ជួបកូននាងព្រោះយប់នេះខ្ញុំអាចបានខតទៅទេដោយសារខ្ញុំនៅជួបភ្ញៀវដល់យប់ជ្រៅឯណោះចៅនាងគេងលក់បាត់ទៅហើយចៅនាងមិនបានរៀនទេថ្ងៃនេះព្រោះអីចៅនាងអឺនេះកូននាងអត់ស្រួលខ្លួនហើយបានគេងតាំងពីស្មានេះទៅនោះម៉ែដោះចាប៉ិតមែនហើយស្រីនាងគេក្រុនក្តៅរលាកដងសួតអឺតាំងពីម្សិលមិញមកដល់ថ្ងៃនេះឲ្យម៉ែដោះសុំទោសផងណាម៉ែអត់បានទូរស័ព្ទទៅជម្រាបកូនព្រោះអីមិនចង់ឲ្យកូននឹងបារម្ភពីស្រីនាងហើយម្យ៉ាងទៀតគិតថាកូននេះកំពុងតែរវល់ការងារច្រើនពេកផងអញ្ចឹងហើយបានជាម៉ែនិងអ្នកផ្ទះទាំងអស់គេមិនបានទូរស័ព្ទទៅជម្រាបកូននឹងណាមិនអីទេម៉ែដោះខ្ញុំដឹងថាម៉ែដោះបារម្ភពីខ្ញុំនោះហើយនេះខ្ញុំពិតជាបារម្ភពីកូននាងណាព្រោះអីទ្រលាប់មកកូននាងនៅពេលដែលនាងរលាកទងសួតបដៅខ្លួនខ្លាំងហ្នឹងម៉ែដោះកូនក៏បារម្ភអីមិញហ្នឹងអ្នកគ្រូហើយនឹងនាងសយនោះក៏បានជួយបញ្ចុកបបោច
ស្រីនាងអស់ចាំងច្រើនដែរនេះបើសិនជាកូននាងមានបញ្ហាប្រែប្រួលយ៉ាងណាមកដល់ឆាប់ដល់ដំណឹងឲ្យខ្ញុំបានដឹងឲ្យលឿនផងណាចាបើស្រីនាងមិនស្រួលយ៉ាងម៉េចយ៉ាងម៉ាចាំម៉ែដោះទូរស័ព្ទទៅជំរាបកូនភរិយាព្រោះអីគ្រូពេទ្យបានអះអាងថាកម្ដៅក្នុងខ្លួនរបស់ស្រីនាងបានចុះអស់ហើយអញ្ចឹងកូនភរិយាកុំបារម្ភអីណាបាទអញ្ចឹងខ្ញុំសូមផ្ដាំទៅម៉ែដោះថាសូមឲ្យម៉ែដោះនេះអរគុណអ្នកគ្រូផងដែលបានមើលកូននាងនោះចាចាំម៉ែនឹងទៅជំរាបអ្នកគ្រូជូនបាទហេតុអីបានជាវិរិយាដូចជាមិនចាប់អារម្មណ៍ខ្ញុំយ៉ាងនេះសំបីតែម្ដងពេលនេះនាងក៏មិនទុកសំដៅខ្ញុំសោះកកដាកកដាមកពីកញ្ចេះពេលណាហ្នឹងអេកកដាកកដាមកពីកញ្ចេះពេលណាដែរនេះរីតាឯនារីតើណាមកណាអខ្ញុំចិត្តដាដាទៅហើយដើរជួបកកដាហើយកកដាមិនបានមកសពូនម៉េះឬមួយក៏កកដាតែកំណត់អត់ចង់ទិញភូមិគ្រឹះនឹងវិញទេអូអត់មានអីដូចនារីគិតទេអូខ្ញុំលេងនារីសិនណាពួកខ្ញុំណាត់ជាមួយពូខ្ញុំទៅមើលភូមិគ្រឹះមួយខ្ញុំទៅសិនណាចាមួយកកដាទៀតអីកកដាមិនបានកកដាប្រញាប់លាខ្ញុំម៉េះខ្ញុំនឹកកកដាណាហើយខ្ញុំមានពាក្យច្រើនដែលចង់សួរទៅកកដាតែពេលនេះអីក៏ខ្ញុំអត់បាននិយាយទៅកកដាដែរអ្នកស្រីអ្នកគ្រូសូមអ្នកទាំងពីរជួយបារម្ភពីអ្នកតូចទៀតព្រោះស្ថានភាពជំងឺរបស់អ្នកនាងតូចពិតជាបានធូរស្រាលហើយខ្ញុំនេះអរគុណលោកគ្រូពេទ្យខ្លាំងណាស់ដែលបានជួយមើលថែទាំអ្នកនាងតូចឲ្យឆាប់ជាអឡូកកដានេះខ្ញុំវិរិយាណាបាទអឡូវិរិយាវិរិយាអខ្ញុំមានរឿងល្អមួយចង់ប្រាប់វិរិយារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសម្រាប់គុំហៅដល់ជោគជ័យគុំសាតរកគអឺអូអូកានណាតែនាងគឺអត់មានក្តៅខ្លួនទៀតទេលោកគ្រូពេទ្យហើយគាត់ថាយកក្អត់តិចទៅតែប៉ុណ្ណោះឯងនេះខ្ញុំសប្បាយចិត្តណាស់ដែលសនាងមានការរាក់ធូរបែបនេះបាទបើអញ្ចឹងខ្ញុំសូមជម្រាបលាអ្នកស្រីនិងអ្នកគ្រូសិនហើយចាសូមអញ្ជើញគ្រូពេទ្យអរគុណណាស់យាយអញ្ចឹងពីល្ងាចម្សិលនេះកូនភរិយាបានទូរស័ព្ទមកម៉ែសួរសុខទុក្ខពីរឿងស្រីនាងហើយកូនភរិយាក៏បានជ្រាបពីរឿងក្មួយជួយមើលថែទាំស្រីនាងលួងលោមប្រយុកប្របបានច្រើនដែរគេផ្ដាំផ្ញើអរគុណដល់ក្មួយផងមីងនេះមីងចាំមកទៅប្រាប់លោកប្រពីរឿងនឹងធ្វើអីខ្ញុំគិតថារឿងនេះវាអត់មានអីធំដុំនោះទេពួកយើងរស់នៅក្រៅរបបតែមួយត្រូវចេះជួយគ្នាបែបនេះហើយអ្វីដែលអាចជួយបានគឺយើងត្រូវជួយគ្នាណាមីងក៏ប៉ុន្តែក្មួយគឺជាមនុស្សដែលមានសន្តានចិត្តល្អណាស់អញ្ចឹងក្មួយគួរតែទទួលនឹងការអរគុណស័ក្តិសមនឹងទង្វើល្អរបស់ក្មួយជាច្រើននៅក្នុងផ្ទះនេះត
តែមីងគិតថាអ្វីទាំងអស់នេះគឺมันមានការខុសឆ្គងអីទេគិតថាជារឿងត្រឹមត្រូវណាស់ទៅហើយអរគុណមីងតាមួយចូលផ្ទះវិញទូរស័ព្ទមកចាំជួបអ្នកគ្រូអូចាអរគុណចាអញ្ចឹងមីងខ្ញុំសុំនិយាយទូរស័ព្ទបន្តិចចាតាមសម្រួលចាក្មួយចាអាឡូកកដានេះខ្ញុំវិរិយាណាបាទអាឡូវិរិយាវិរិយាអឺខ្ញុំមានរឿងល្អមួយចង់ប្រាប់វិរិយានេះដំណឹងល្អអីគេប្រាប់មកចាំស្ដាប់បាទគឺខ្ញុំជាមួយនឹងពូរបស់ខ្ញុំបានរកឃើញភូមិក្រេសដែលពួកគេពេញចិត្តហើយហើយសោះពេលប្រហែលថ្ងៃទៀតភូមិក្រេសនឹងសាងសង់រួចជាស្ថាពរហើយខ្ញុំក៏បានកក់ប្រាក់មួយចំនួនទៅឲ្យគេរួចហើយចាំតែពេលដែលភូមិក្រេសសាងសង់រួចហើយខ្ញុំនឹងបង្គុលប្រាក់ឲ្យម្ចាស់ផ្ទះទាំងអស់បន្ទាប់មកខ្ញុំនឹងខ្លាចជាម្ចាស់ផ្ទះនោះពេញសិទ្ធិហើយវិរិយាខ្ញុំរំភើបសប្បាយចិត្តណាស់នេះនេះកកដាខ្ញុំជួយរួមត្រៃអបផងណាដែលកកដានឹងខ្លាចទៅជាម្ចាស់ភូមិក្រេសតែកកដាពេញចិត្តណាបានពិតមែនហើយវិយាខ្ញុំរំភើបណាស់ពីមុនធ្លាប់តែជាក្មេងកំព្រាខ្លួននៅក្រោមដំបូលនៃមណ្ឌលធ្លាប់ញ៉ាំបាយជាមួយនឹងមិត្តភ័ក្តិរាប់រយនាក់ធ្លាប់តែកែងក្នុងបន្ទប់ជាមួយនឹងមិត្តភ័ក្តិច្រើនមិនដែលមានអ្វីជាកម្មសិទ្ធិផ្ទាល់ខ្លួនឡើយប៉ុន្តែរយៈពេលប្រហែលថ្ងៃខាងមុខទៀតខ្ញុំនឹងមានកម្មសិទ្ធិជីវិតរបស់ខ្លួនឯងផ្ទាល់មានឡានមានផ្ទះមានប្រាក់ជាច្រើនហើយតាមរយៈសាលារៀនឯកជនរបស់ខ្ញុំទៀតខ្ញុំនឹងមានឱកាសធ្វើរឿងល្អល្អសម្រាប់អ្នកស្រុកខ្សោយនិងយកគំរូឲ្យល្អដោយវិទ្យាណាខ្ញុំសូមជួយរួមត្រៃអចំពោះកាកដាផងហើយសូមជូនពរឲ្យកាកដានេះរស់នៅដោយមានសុភមង្គលហើយអ្វីដែលពិសេសគឺខ្ញុំត្រៃអជាមួយនឹងក្មេងកម្មាគំប្រៀក្មេងអនាថាទាំងអស់ដែលនឹងចូលទៅបាទខ្ញុំអរគុណចំពោះការជួយពររបស់វិទ្យាប៉ុន្តែខ្ញុំនឹងមានបំណងមួយទៀតដែលមិនទាន់មកមិនពេញបំណងអីអឺបំណងនោះគឺចាំពេលដែលខ្ញុំមានពេលវេលាសមរម្យមួយខ្ញុំនឹងប្រាប់វិទ្យាណាអឺចាំបងអានណាចាជួយវិញណាចាមានសួរកូនវិរៈអូតាំងពីយប់មកដល់ស្មានេះចៅនេះមិនបានក្តៅខ្លួនទៀតទេតិចហើយបើដូចម៉ែដល់និយាយគឺខ្ញុំត្រេកអរណាស់ហើយនេះក៏នាងគេងលក់នៅខ្ញុំចង់ជួបនាងបន្តិចចៅនេះមិនអាចនិយាយទូរស័ព្ទជាមួយកូនវិរៈបានទេព្រោះអីចៅនាងគេងលក់ហើយគេងលក់តាំងក្រោយពេលឲ្យញ៉ាំបបរពេលល្ងាចហើយនេះអូមែនហើយណែអ្នកគ្រូវិរិយាបានលួងលោមឲ្យចៅនាងព្រមញ៉ាំបបរអស់មួយចានធំឯណោះកូនវិរៈអញ្ចឹងបានន័យថាកូននាងពេលប្រឡប់នេះញ៉ាំបាយច្រើនជាងពេលថ្ងៃមែនទេម៉ែដោះចាមិនមែនហើយកូនព្រោះអីបានអ្នកគ្រូវិរិយានេះជួយលួងលោមឲ្យស្រីនាងព្រមញ៉ាំតែមើលទៅអ្នកគ្រូនឹងស្រីនាងនេះដូចជាចុះសម្រងគ្នាល្អខ្លាំងណាស់អឺនិយាយអញ្ចឹងអ្នកគ្រូ
នាងសម្រាប់លក់នៅបើនេះកូនចង់និយាយអរគុណនាងមួយម៉ាត់អូអ្នកគ្រូមិនតាន់សម្រានទេព្រោះអីមិញហ្នឹងលោកកកដាដែលជាមិត្តភក្តិរបស់អ្នកគ្រូហ្នឹងបានទូរស័ព្ទមកសុំជួបនឹងអ្នកគ្រូហើយពេលនេះប្រហែលជាអ្នកគ្រូកំពុងតែនិយាយទូរស័ព្ទជាមួយមិត្តភក្តិគាត់ហើយតែមិនអីទេណាចាំម៉ែនឹងឲ្យនាងចាន់ទៅមើលតែអ្នកគ្រូគាត់និយាយទូរស័ព្ទចាប់ហើយនៅអូកូនភរិយាអ្នកគ្រូគាត់និយាយចាប់ហើយព្រោះមិញហ្នឹងម៉ែបានឃើញអ្នកគ្រូដើរកាត់បុកបន្ទប់របស់ម៉ែអូមិនទេម៉ាដោះម៉ានេះក៏យប់ជ្រៅណាស់ដែរអញ្ចឹងបាយរំខាននាងទេហើយខ្ញុំក៏មានការងារធ្វើច្រើនម៉ែដោះសម្រាប់ទៅហើយបើសិនជាកូននាងមានបញ្ហាអីប្រាប់ព្រោះនោះម៉ែដោះប្រាប់ខ្ញុំផងណាបាទជម្រាបលាចានារីអាយមានសង្កេតមើលទៅស៊ីនួននេះម៉ារយៈហ្នឹងនាងដូចជាមានអាការៈរៀងផ្លែកផ្លែកមកហើយអាយអត់ដឹងស៊ីនួននេះហ៎គឺមុខជាប់ទុករហូតហ្នឹងហើយមានអីប៉ះចិត្តតិចដឹងតែទឹកភ្នែកហូរមកឲ្យបាក់ទំនំចឹងអើតោះទៅរកកាកដាដើម្បីជួបកាកដាទៅជួបអ្នកគ្រូ Channel ព្រោះគ្នាបានឮថាកាកដាចង់ទៅជួបអ្នកគ្រូ Channel ដើម្បីយកលុយដែលគេឈ្នះឆ្នោតហ្នឹងទៅពាក្យសាមួយគាត់មកឈប់អញផ្លិតទៅដឹងថាថ្ងៃហ្នឹងគ្នាត្រូវទៅធ្វើការនៅឯក្រុមហ៊ុនរបស់លោកភិរិយាប៉ុន្តែថ្ងៃនេះគឺគ្នាសុំទោសគ្នាអត់អាចជួយឯងទៅបានទេគ្នាផ្លិចមែននារីមករយៈហ្នឹងឯងមានរឿងអីលាក់បាំងក្នុងចិត្តមែននេះបានជាឯងរៀងផ្លិចផ្លិចមែនអូគ្នាមានអីផ្លិចណាធម្មតាតើតែឯងដូចជាមានរឿងផ្លែកមែនណាព្រោះពេលខ្លះឯងដូចជារឿងប្រាំងប្រាំងហើយក៏ភ្លេចដែរហើយថាត្រូវទៅយករបស់នេះតែឯងបើជាទៅរបស់នោះហើយរកមិនឃើញទៀតហើយឯងក៏ភ្លេចដែរថាថ្ងៃនេះគ្នាត្រូវទៅធ្វើការនៅឯក្រុមហ៊ុនរបស់លោកភិរិយាហើយមិត្តភ័ក្តិរបស់យើងមួយចំនួនណាក៏មានកម្មវិធីពិសេសដែរហើយឯងចាំមកថាកម្មវិធីហ្នឹងជាកម្មវិធីអីហើយកម្មវិធីហ្នឹងជាកម្មវិធីគេឃើញឯងផ្លិចទៀតមែនស៊ីនួនកុំធ្វើគេណាថ្ងៃនេះបងនឹងមកភ័ក្រមួយចំនួនទៅប្រឡងគ្នានឹងឋានហើយបាទដូច្នេះខ្ញុំជួយជិនប៉ោរបស់វាសនានិងមិត្តភ័ក្តិយើងទាំងអស់គ្នាទទួលភាពជោគជ័យក្នុងការប្រឡងផងណាអូសាធុសាធុស៊ីនួនអឺពិតមែនហើយតែទឹកមុខស៊ីនួនឯងដូចជាក្នុងមួយតម្រាឯងអញ្ចឹងតឹងទ្រូងខ្លាំងហ៎អូបងឯងមានអ្វីពិបាកចិត្តតែប្រាប់បងមកមិនដោះស្រាយរឿងជូនខ្ញុំក៏មានកំណត់គិតដូច្នេះដែរ
ខ្ញុំគិតថានឹងស្នើសុំទៅណាខ្ញុំតែបែបហ្នឹងបងស្នើក៏ដឹងដែរខ្ញុំក៏ជាមនុស្សដែរគ្មានភាពរីករាយគ្មានស្នាមញញឹមអូកែបងស្នើក៏ប្រញាប់ទៅប្រឡងណែមែនទេចឹងទៅចុះណែខ្លាចហួសម៉ោងខ្ញុំសុំបន្ទប់មុនឯនេះអូទៅចុះណារីឯងទៅជាយ៉ាងម៉េចហ្នឹងសុំបាយតពោះមកប្រឡងក៏ឯងភ្លេចបានដែរតែឯងមិនគួរភ្លេចចង់សោះអ្វីត្បិតបងវាសនាបានប្រាប់ពួកយើងម្ដងហើយហើយគាត់ក៏អាចនិយាយទៀតដែរថាគាត់នឹងទៅហៅម្ចាស់ផ្ទះដែលគាត់បានទិញពីបងកកដាហើយឯងក៏នាំគ្នាទៅហៅកកដាគ្នាទទួលស្គាល់ថាគ្នាភ្លេចភ្លាំងច្រើនមែនអញ្ចឹងគ្នាលាឯងសិនណាហើយឯងក៏ត្រូវមានការងារធ្វើដែរអញ្ចឹងឯងទៅហើយចឹងអញគួរតែសម័យអបានច្រើនដើម្បីឲ្យគុកបាក់អីស្លាកុំឲ្យស្មុគស្មាញពេកចាចឹងគ្នាទៅផ្លាក់អាវទៅធ្វើការមុនណាអរគុណច្រើនហើយខ្ញុំទៅជិះបែបនេះតាំងពីកាលហើយហើយដេសាអីនោះសុំតរប្រងថ្ងៃនេះអ្នកនាងអត់នៅផ្ទះទេព្រោះថាអ្នកនាងចេញទៅក្រៅផ្ទះបាត់ទៅហើយចឹងបានន័យថាអ្នកនាងថាវិរិមិនសុខខ្លួនមែនអត់បានចេញខាងក្រឹងបើកឡើងទៅខ្លួនឯងចឹងចាគឺសុខភាពរបស់នាងអត់មានបញ្ហាអីទេសូមលោកប្រុសកុំបារម្ភអីហើយអ្នកនាងចេញទៅក្រៅផ្ទះគឺលោកប្រធានរបស់អ្នកនាងយកឡានមកទទួលអ្នកនាងតើលោកប្រុសអូអញ្ចឹងទេអញ្ចឹងខ្ញុំក៏ថាងនេះទៅវិញណាណែចាសូមជ័យលោកប្រុសអរខ្ញុំសូមតបលោកផងណាលោកណូរ៉ាដែលខ្ញុំប្រាប់ឲ្យធៀបផងលោកថាខ្ញុំមិននៅផ្ទះអ
្រះអូនដឹកបងខ្លាំងណាស់ថាបងមានដឹកអូនខ្លាំងទេអូនដឹកបងណាស់ចាំជួបចាំញ៉ៃជាមួយអឺបងវាស្នាមុននេះបងវាស្នាធ្វើវិញ្ញាសាបានល្អអត់អូគ្រប់វិញ្ញាសាគឺបងធ្វើមិនល្អទាំងអស់ហ្នឹងហើយបងមានសង្ឃឹមថាបងនឹងប្រឡងជាប់នេះទេបងវាស្នាមិនសង្ឃឹមថាខ្លួនឯងប្រឡងមិនជាប់ប៉ុន្តែតើមុខបងវាស្នាហាក់បីដូចជាមិនខ្វល់ខ្វល់ពីការប្រឡងសោះអូពិតមែនទេជីលួនគឺបងអត់មានខ្វល់ខ្វល់រឿងប្រឡងធ្លាក់នោះទេទោះបីបងប្រឡងធ្លាក់ក៏បងនៅសប្បាយចិត្តដែរអឺបងវាស្នាខ្ញុំសុំទៅបងវាស្នាណាតែការជឿនពណ៌របស់ខ្ញុំមិនបានធ្វើបោះស្នាបានភាពជោគជ័យណាអូមិនសុំទួយទេអឺអារឿងលទ្ធផលដែលប្រឡងរួចមកហើយនោះទោះបីជាប់ឬធ្លាក់វាអាស្រ័យលើសមត្ថភាពរបស់បងហើយនិងទង្វើរបស់បងតែប៉ុណ្ណឹងមែនហើយខ្ញុំគិតថាมันគួរនឹងធ្លាក់អីលុះត្រាតែបោះស្នាមិនចង់ឲ្យវាជាប់អូនឯងក៏មិនប្រាំពីបងអីមនុស្សដូចជាបងណាគឺជាមនុស្សដែលមិនតច្រកទេហើយទេវតាគឺគេមិនឲ្យបងស្លាប់ងាយងាយនោះទេបើគិតដោយបងវាសនាក៏យ៉ាងដែរមិនដូចជាខ្ញុំត្រូវរងចាំនៅអ្វីដែរអូនអីមានអ្វីដែលខ្វល់ខ្វាយក្នុងចិត្តមែនទឹកខ្លួនឯងគឺប្រាប់បងអញ្ចឹងខ្ញុំគឺឲ្យត្រូវខ្វល់ខ្វាយទេបងវាសនាគ្រាន់តែដាក់មុខខ្ញុំតែប៉ុណ្ណឹងសត្វទៅហើយណាអូអញ្ចឹងទេអឺឡើយនឹងបងកថាចង់នាំជំនួនឯងទៅញ៉ាំអីនៅខាងក្រៅមណ្ឌលពូជំនួនឯងឥឡូវស្គមស្គាំងហ្នឹងណាតាំងពីថ្ងៃប្រឡងបាក់ដុកមកម្ល៉េះខ្ញុំអរគុណមកស្នាណាតែខ្ញុំសុំទៅល្អជាងអឺអញ្ចឹងខ្ញុំសុំទៅបន្ទប់វិញហើយណាអត់អីតាមចិត្តតោះទៅអ្នកគ្រូចំពោះអគារដែលយើងសាងសង់ថ្មីដែលឧបត្ថម្ភដោយលោកភិរៈនេះបើកុំតែមេការនោះគាត់មានជំងឺហើយត្រូវផ្អាករយៈពេល2អាទិត្យហ្នឹងកុំអីអគារយើងបានសាងសង់រួចរាល់ហើយតើអគារនោះអាចសាងសង់រួចមុនពេលសោះចូលវិស្មកាលវិញទេអ្នកគ្រូចាអាចតន់អ្នកគ្រូចាតកអីដែរលោកភិរៈឧបត្ថម្ភដល់អគារសិក្សានោះយ៉ាងម៉េចដែរអ្នកគ្រូបងសនាគេបានទេមកប្រាប់ខ្ញុំថាជាងគេបានធ្វើរួចរាល់ហើយតកអីនោះប៉ុន្តែខ្ញុំបានប្រាប់គេថាកំតនអាយកមកពួកខាងមណ្ឌលយើងអត់មានកន្លែងដាក់ទេទើបខ្ញុំសុំពយាដល់តាគីយើងនឹងសាងសង់រួចរាល់ហើយសិនអ្នកគ្រូសភាធ្វើការងារនេះបានល្អហើយចាស់ចំណាយកូនវិរិយាបានផ្ញើប្រាក់ឧបត្ថម្ភដល់សាលាបានប្រមាណលើដែរកូនយ៉ាងគេបានផ្ញើប្រាក់មកចំនួន3ដងហើយអ្នកគ្រូអញ្ចឹងបានន័យថាកូនវិរិយាបង្រៀនកូនលោកវិរៈបាន3ខែហើយហើយនាងក៏ទទួលបានប្រាក់ខែ3ខែដែរបានចែករំលែកដល់កុមារព្រាននៅម្ដុលយើងចាស់មែនហើយអ្នកគ្រូវិរិយាគេជាក្មេងស្រីគួរឲ្យស្រឡាញ់ណាស់ហើយមានអត្តចរិតល្អទៀតវិរិយាទោះបីជានាងមានប្រាក់ខែតិចតួចក៏ដោយក៏នាងចែករំលែកដល់កុមារនៅក្នុងម្ដុលយើងហើយអ្នកគ្រូកំ plex សរសេរឈ្មោះវិរិយានៅលើតុកៅអីដែលនាងឧបត្ថម្ភដល់មណ្ឌលណាខ្ញុំ
្ញុំក៏មានកំណត់គិតដូចនេះដែរខ្ញុំគិតថានឹងស្នើសុំទៅអ្នកគ្រូនាយិកាឥឡូវនេះបើអ្នកគ្រូចង់អញ្ចឹងខ្ញុំនឹងដាក់សំណើនេះទៅព្រាមអញ្ចឹងខ្ញុំមានធុរៈខ្ញុំទៅមុននេះណាចាសសូមអញ្ជើញអ្នកគ្រូជំរាបសួរអ្នកគ្រូទាំងពីរចាជំរាបសួរអ្នកគ្រូមានធុរៈអ្នកគ្រូទៅមុនហើយបាទអ្នកគ្រូកូនកាដាមានត្រែអីហ៎បាទអ្នកគ្រូគឺខ្ញុំមកជួបអ្នកគ្រូតែម្ដងតែអ្នកគ្រូនេះខ្ញុំរខានអ្នកគ្រូអត់អត់អីទេកូនមានត្រែអីមកនិយាយមួយអ្នកគ្រូមកអគឺខ្ញុំត្រូវរង្វាន់ឆ្នោតអ្នកគ្រូថាម៉េចនេះកូនត្រូវរង្វាន់ឆ្នោតហ៎បាទគឺត្រូវរង្វាន់ធំចលឹកឆ្នោត12ចលឹកអ្នកគ្រូអ្នកគ្រូសុំអបអបផងណាខ្ញុំចង់ប្រាប់ដំណឹងនេះទៅអ្នកគ្រូដែរប៉ុន្តែអ្នកគ្រូអត់នៅហើយអ្នកគ្រូទៅមូលដ្ឋានហ៎អញ្ចឹងអត់ដឹងប្រាប់តាមណាឥឡូវទៅមកបានមកខាងអ្នកគ្រូឯកពេលនេះតែខ្ញុំទៅធ្វើមិនចឹងអ្នកគ្រូអញ្ចឹងឥឡូវតោះទៅប្រងតាមមីក៏ទូចការងារនេះសិនណាបាទអូចាចានេះនេះដឹងតើកំពុងតែធ្វើអីអ្នកគ្រូនាងតូចគាត់កេងលក់ហើយអូនេះបើសិនជានាងតូចបានកេងលក់អញ្ចឹងគឺល្អណាស់ងើបបាប់កាច់ជំនាញកម្លាំងគឺដូចសំដីអ្នកគ្រូនិយាយអញ្ចឹងហើយប្រហែលថ្ងៃនេះនាងតូចលែងគ្រាន់ក្តៅហើយនិយាយអញ្ចឹងអ្នកគ្រូមកនិទានរឿងឲ្យនាងតូចស្ដាប់មែនទេចាបងច័ន្ទប៉ុន្តែនាងតូចកេងលក់អញ្ចឹងកុំអីល្អជាងអញ្ចឹងខ្ញុំទៅខាងនោះសិនណាចាអ្នកគ្រូនេះបងជាមនុស្សសំខាន់របស់ខ្ញុំប្រាប់ផងរឿងហួងកន្លងដល់ខ្ញុំនឹកវិញធ្វើអ្វីរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសារលើការទទួលខុសត្រូវបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសម្រាប់គុំអរដោយជោគជ័យគុំសាតរកអូអូអូកានតពេលនេះអ្នកគ្រូសំជួយរួមអបអរដល់កូនកាត់បាផងណាព្រោះឥឡូវនេះខ្លាចជាអ្នកមានទ្រព្យសម្បត្តិគេមួយរូបហើយនេះអរគុណអ្នកគ្រូដែលបានជួយត្រៃអរជំនួសខ្ញុំអ្នកគ្រូក្រៅពីដំណឹងត្រៃឆ្នោតនេះគឺខ្ញុំមានគម្រោងចង់បើកសាលាឯកជនតូចមួយដែលខ្ញុំយកប្រាក់មួយចំនួននេះទៅបង្កើតអ្នកគ្រូពិតជាគំនិតល្អណាកូនកាត់ដាដែលកូនមានគំនិតយកប្រាក់របស់កូនទៅអភិវឌ្ឍនៅក្នុងប្រព័ន្ធការងារសាលាឯកជនបើសិនជាកូនចង់បង្កើតសាលានេះហើយមានបញ្ហាអីកូនអាចពិគ្រោះជាមួយអ្នកគ្រូបានគ្រប់ពេលណាបាទអរគុណអ្នកគ្រូដែលបានជួយជំរុញខ្ញុំគឺខ្ញុំមានគំនិតមួយទៀតគឺខ្ញុំចង់យកគំនូរតាមវិទ្យាគំនិតអីទៅកូនកត់ណាបាទគឺពេលដែលខ្ញុំបង្កើតនៅសាលាឯកជនតូចមួយនេះគឺខ្ញុំចង់បង្កើតនៅថ្នាក់រៀនតូចមួយសម្រាប់កុមារកំព្រាដែលគាត់អាចមានជីវភាពបងប្រាក់បានគឺខ្ញុំអាចទៅចូលរៀនដើម្បីបងប្រាក់នេះពិតជាគំនិតដ៏វិសេសផ្សានណាអ្នកគ្រូពិតជាមានមោទនភាពចំពោះបំណងល្អរបស់កូនទៅដល់ក្មេងកំព្រាទាំងអស់នោះណាបាទអរគុណអ្នកគ្រូហើយគ្រូ
ប៉ុន្តែពេលដែលខ្ញុំបង្កើតនៅសាលាឯកជននេះឡើងគឺខ្ញុំត្រូវមានការពឹងពាក់ពីអ្នកគ្រូច្រើនទៀតមិនអីទេអ្នកគ្រូនឹងចាំជួយកូនជានិច្ចអរគុណអ្នកគ្រូចា បងស្រីនេះតាបងស្រីទៅជាអ្វីនឹងម្ចាស់ផ្ទះនេះដែរអឺខ្ញុំជាគ្រូបង្រៀនរបស់សានាងដែលជាកូនរបស់លោកប្រុសម្ចាស់ផ្ទះនេះនេះបងមានការជាមួយអាណាដែរបងចេញចូលទៅខាងក្នុងហ្មងទៅឆោនិយាយចឹងដូចជាមិនសមទេអីបងអូអរគុណណាស់អរគុណច្រើនមែនទែនដែលបងស្រីមានអំណងចង់ឲ្យបងចូលទៅក្នុងផ្ទះបងភរិយានេះបងនិយាយប្រាប់តាមត្រង់ដែរចុះបងក៏ជាមនុស្សពិសេសហើយក៏ជាមនុស្សសំខាន់ម្នាក់នៅក្នុងផ្ទះមួយនេះដែរនៅផ្ទះប្រហែលថ្ងៃស្លឹកឈើវាយូរច្រើននេះច្រើនអើបោះសិនបងស្រីនេះបងជាមនុស្សសំខាន់របស់អ្នកណាដែរអឺអើយបងបងដូចជាដឹកចុកពូមិនដឹងទេឥឡូវបងទៅពេទ្យសិនណាចាំពេទ្យរួចហើយចាំបងមកវិញណាបងទៅសិនហើយបងចាបងហើយនេះកូនវារៈអញ្ជើញមកវិញស្ងាត់ស្ងាត់ហើយមុនកំណត់អញ្ចឹងអូគឺខ្ញុំបញ្ញាប់ឲ្យនឹងបោះហើយការងារឲ្យលឿនរួចកូនបារម្ភពីកូនវិរីណាហើយគ្រុនក្តៅបងនាងមិនអីមិនដល់ចៅវិរីនឹងមិនបានកូនក្តៅអីទេហើយអាចជំងឺក្អកហ្នឹងក៏សឹងនឹងបាត់ទៅហើយបានមិនដល់និយាយអញ្ចឹងខ្ញុំបានធូរចិត្តតិចហើយចុះលើពួកគេទៅណាអស់ហើយណោះចៅនាងគេគេងនៅក្នុងបន្ទប់ឯណោះមិនទាន់ភ្ញាក់ទីដឹងអញ្ចឹងខ្ញុំទៅមើលគេតិចម្ដងចាបាទនៅពេលណាអូនមើលកងដៃនេះអូនកាន់តែដឹកមកខាងលើដើមអូនដឹកមកខាងណាពេលនេះផងកំពុងធ្វើអីមកមានអ្នកអូនខ្លះទេត្រង់លាក់បាំងឬនៅធ្វើឲ្យពួកយើងឈឺចាប់បែបនេះបាននោះទេ
់ទ្រាំលែងបានហើយខ្ញុំសុំទោសអ្នកបងថាបរិនអើខ្ញុំសុំទោសផងបងថាបរិនខ្ញុំមិនអាចទ្រាំធ្វើចាប់បែបនេះទៀតបាននោះទេខ្ញុំទ្រាំលែងបានហើយទោះជាយ៉ាងណាខ្ញុំត្រូវទៅជួបបងភិរាយបានដើម្បីខ្ញុំបាននិយាយពាក្យថាលេលេបងភរិយាហេតុអីក្តីបំណងរបស់មនុស្សបាយជាទេវតាជាអ្នកសម្រេចទៅវិញអូនថាបរិយាថ្ងៃអូនលើចប្លែកណាស់មិនបានជាអូនទៅរំលឹករឿងដែលមិនសប្បាយចិត្តនោះបងចង់ឲ្យពេលវេលាដែលយើងជួបគ្នានោះជារឿងមួយដែលទុកព្រួយនោះទេប៉ុន្តែការជួបរបស់យើងពីរនាក់ថ្ងៃនេះក្រាន់តែជាការជួបដើម្បីបញ្ឆោតបេះដូងដែលត្រូវការគ្នាទៅវិញទៅមកហើយក៏ដើម្បីបញ្ឆេះភ្លើងកង្វល់ឲ្យវាកាន់តែលេចធ្លោឡើងបើអាពាហ៍ពិពាហ៍សម្រាប់ពួកយើងទាំងពីរនាក់ក្រាន់តែជាស្រមោលចាប់មិនបានហើយនោះកូនថាលីនេះភាពជឿចាប់យើងជួបសឹងតរថ្ងៃដែរហើយអញ្ចឹងអូនកុំរំលឹកវាធ្វើអីបងចង់ឲ្យពេលវេលាមួយដែលមានភាពស្ងប់ស្ងាត់នៅពេលវេលាដែលយើងបានជួបគ្នានោះឋិតនៅក្នុងផែនដីមួយដែលមានតែភាពយល់ចិត្តគ្នាកុំអស់សង្ឃឹមអីណាទោះយើងបានជួបគ្នារបៀបនេះហើយមិនបានរៀបការជាមួយគ្នាក៏ដោយប៉ុន្តែនេះគ្រាន់តែជាការកំណត់របស់ពួកយើងតែប៉ុណ្ណោះដើម្បីបញ្ឆោតចិត្តនៃការស្រឡាញ់និងក្តីសង្ឃឹមប៉ុន្តែថ្ងៃណាមួយការកំណត់របស់ពួកយើងនឹងត្រូវរលត់នឹងតែអងដែរអូនកុំញុំអីនេះរត់ដងអូនមានភាពដឹងមន់ជាបងចុះអីពេលនេះអីអីអីបងបែរ
អូនទៅរៀបការជាមួយគេមែនទេត្រូវហើយអូនសម្រេចរូបរាងប្រណិតរសជាតិឆ្ងាញ់អស់ចាពិសាដោយការទទួលខុសត្រូវបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសម្រាប់គុំអរដោយជោគជ័យគុំសាស្ត្រដល់គូអូអូអូកានណេ